ប្រមត្តទស្សនិកជនជាទីគោរពដែលតាក់ទងទៅនឹងកកម្លាំងរបស់តំបន់អភិវឌ្ឍយុទ្ធភូមិភាគទី5ក្រៅពីកិច្ចការងារយុទ្ធាគឺនៅតែបន្តធ្វើកិច្ចការចិញ្ចឹមអង្គភាពដូចជាគ្រួសារកងទ័ពពេលជួបយុទ្ធចិត្តមោះអង្គអាចជឿប្រាមិនរកចោលគ្នាស្ដាំបីជាការព្រមទាំងប្រាជ្ញាលោកជីវិនស័យហ៊ានណៃហ៊ានបាទហ៊ានអូលោកមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី5បានអញ្ជើញចុះសំណែងសម្ដាសួរសុខទុក្ខដល់កងកម្លាំងនិងជាអធិបតីភាពក្នុងដំណើរទស្សនកិច្ចសិក្សាលើការងារកសាងពង្រឹងអង្គភាពបានរឹងមាំលើគ្រប់វិស័យនៅទីបញ្ជាការតំបន់អភិវឌ្ឍភ្នំឆាតបានសង្កត់ធ្ងន់ពីកងកម្លាំងរបស់តំបន់អភិវឌ្ឍយុទ្ធភូមិភាគទី5ក្រៅពីកិច្ចការងារយុធាអង្គភាពនៅតែបន្តបាននៅការចិញ្ចឹមអង្គភាពក៏ដូចជាគ្រួសារកងទ័ពលោកវិនិច្ឆ័យស្នេហ៍តូង៉ែតព្រឿងមេបញ្ជាការតំបន់អភិវឌ្ឍយុទ្ធភូមិភាគទី5បានលើកឡើងពីការខិតខំពង្រឹងដល់កងកម្លាំងក្នុងអង្គភាពទាំងការងារយោធានិងចំណេះដឹងក៏ដូចជាការអប់រំចិត្តសាស្ត្របន្ថែមពីនេះបំផុសការងារប្រឡងប្រណាំងចិញ្ចឹមអង្គភាពនិងកសាងលានដ្ឋានរឹងមាំក៏ដូចជាសមិទ្ធផលនានាក្នុងទីបញ្ជាការហើយបានចូលរួមសកម្មភាពមនុស្សធម៌ដោយជួយជនរងគ្រោះដោយធម្មជាតិឯកឧត្តមឧត្តមសេនីយ៍ឯកប៊ុនសេងមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី5ក៏បានបញ្ជាក់ហើយបើទៅទៀតមិនបាន3ក្រុមសារនោះទេអានឹងវាអត់ចំទេគាត់ពុះជ្រុងជ្រួយទេទី1គឺមានរបាយការណ៍ទីលេខអសរទី2គឺត្រូវមានវីដេអូស្លាយណាដែលបង្ហាញនៅសកម្មភាពណារបស់អង្គភាពដែលបានធ្វើទី3គឺការទស្សនកិច្ចសិក្សាណានឹងការប្រជុំរបស់វិស័យនេះដែលយើងធ្វើចូលក្រោយនេះណា3ហ្នឹងបានមានន័យថាការកសាងអង្គភាពរងមាំក្នុងវិស័យរបស់យើងគ្រប់ជ្រុងជ្រោយណាដើម្បីឲ្យអង្គភាពមួយនោះវាដំណើរការណាដំណើរការទាំងសកម្មភាពសម្រាប់ប្រចាំថ្ងៃផងនិងដំណើរការទៅក្នុងទូទៅយកខែផងឬក៏សភាពការអីកើតឡើងដោយចៃដន្យតាមពាក្យបងការវឹកវើងការរៀនសូត្រខ្ញុំជឿណាគឺថាបើយើងមិនរៀនបើយើងមិននិយាយវាមិនចេះទេបាទហើយពេលលៀននេះរងថ្ងៃនេះនៅសភាពការថ្មីសភាពការនយោបាយវាទាមទារការអប់រំគុណភាពនយោបាយរបស់កងទ័ពរបស់យើងនៅត្រូវស្មោះត្រង់មួយជាតិសាសនាព្រះមហាក្សត្រនៅស្មោះត្រង់ជាមួយនឹងរាជរដ្ឋាភិបាលអញ្ចឹងទេការអប់រំត្រូវសំខាន់ត្រូវធ្វើឲ្យបានជាប់លាប់អាយដាមមុនសេងបានមកជាបន្ថែមឲ្យកងកម្លាំងនៅទីបញ្ជាការតំបន់អភិវឌ្ឍយុទ្ធភូមិភាគទី5ដែលប្រចាំការនៅចំណុចភ្នំឆាតក្នុងភូមិសាសភូមិក្តឹបថ្មស្រុកថ្មពួកខេត្តបន្ទាយមានជ័យត្រូវតែមានកម្លាំងប្រចាំបញ្ជាជាដាច់ខាតនឹងបង្កើនការវឹកវើដល់កងកម្លាំងហើយត្រូវផ្សព្វផ្សាយនៅសភាពការថ្មីជំវិញការអភិវឌ្ឍកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តសង្គមរបស់រាជរដ្ឋាភិបាលក៏ដូចជាស្ថានភាពវិវត្តនយោបាយជាតិនិងអន្តរជាតិដែលជាកត្តានាំឲ្យយើងមានប្រៀបការពីជាតិ